គុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមាននៅមុខម្ហូបបង្កងដុតទឹកដូងក្រអូបដែលមានរសជាតិឆ្ងាញ់ពិសេសណាហើយពិសេសទៅទៀតនោះគឺមានវិធីចម្អិនងាយស្រួលមែនតើចាចម្អិនភ្លាមគឺញ៉ាំបានផ្លែតតែម្ដងណាប្រសិនបើបងប្អូនណាទស្សនាវីដេអូដល់ចប់នឹងបានឃើញនៅវិធីចម្អិនងាយលឿនរហ័សជាមួយនឹងអត្ថប្រយោជន៍របស់មុខម្ហូបសម្រាប់សុខភាពរបស់យើងទៀតផងណាប៉ុន្តែសូមកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណា Please help to like to share and subscribe my channel សម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះបងប្អូនចានេះឯងគឺមានបង្កងចំនួន1គីឡូក្រាមណាចាគឺបង្កងស្រស់មែនតើចាហើយនាងខ្ញុំក៏មានជាមួយនឹងដូងក្រអូបនេះចំនួន1ផ្លែដែរណាចាសម្រាប់គ្រឿងផ្សំផ្សេងទៀតនាងខ្ញុំមានដូចជាគល់ស្លឹកគ្រៃស្លឹកក្រូចសើចចាជាមួយនឹងរំដេងសម្រាប់ដុតបង្កងបងប្អូនចាមួយទៀតគឺមានជាមួយនឹងខ្ទឹមសនិងខ្ទឹមក្រហមប្រេងខ្យងចាជាមួយនឹងអំបិលខ្នុរអំបិលស្ករសជាមួយនឹងក្រូចឆ្មានិងម្ទេសហឹលបងប្អូនគ្រឿងផ្សំត្រៀមរួចរាល់ឥឡូវនេះយើងធ្វើទឹកជ្រលក់ជាមុនសិនណាបងប្អូនព្រោះបង្កងរបស់យើងដុតតែមួយផ្លែតគឺញ៉ាំបានហើយចាដោយនេះខ្ញុំដាក់ខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសចាបុកឲ្យម៉ត់បន្តិចសិនណាបងប្អូនចាចាទៅបន្ថែមជាមួយនឹងអំបិលចុងស្លាបព្រាបាយចាជាមួយនឹងអំបិលខ្នុរក៏ចុងស្លាបព្រាបាយដែរចាសម្រាប់ស្ករសគឺនាងខ្ញុំដាក់1ស្លាបព្រាបាយសិនណាចារួចហើយយើងធ្វើការបុកបន្តទៀតរហូតដល់ម៉ត់ហើយចូលជាតិគ្នាបានល្អចាឥឡូវនេះគ្រឿងផ្សំរបស់យើងបុករួចហើយដូច្នេះហើយនាងខ្ញុំដួសដាក់ចានដើម្បីបន្ថែមគ្រឿងផ្សំទៀតណាដោយនាងខ្ញុំធ្វើការបន្ថែមជាមួយនឹងស្ករស1ស្លាបព្រាបាយទៀតណាចារួចហើយគឺធ្វើការច្របាច់ក្រូចឆ្មាបន្ថែមណាសម្រាប់រសជាតិបងប្អូនអាចបន្ថែមបន្ថយទៅតាមចំណង់ចំណូលចិត្តណាសម្រាប់រសជាតិទឹកជ្រលក់របស់នាងខ្ញុំវិញណាគឺមានរសជាតិប្រៃផ្អែមជូររៀងខ្លាំងបន្តិចណាបងប្អូនព្រោះយើងត្រូវញ៉ាំជាមួយនឹងសាច់បង្កងទៀតណាចាបន្តមកគឺនាងខ្ញុំត្រៀមគ្រឿងផ្សំសម្រាប់ដុតជាមួយនឹងបង្កងនោះមានដូចជាគល់ស្លឹកគ្រៃចាហើយហាន់ជាមួយនឹងរំដេងជាចំណិតណាចាបន្ទាប់ពីនាងខ្ញុំរៀបចំគ្រឿងផ្សំសម្រាប់ដុតបង្កងរួចហើយបងប្អូនគឺនាងខ្ញុំចាប់ផ្ដើមលាងជាមួយនឹងបង្កងយើងឲ្យស្អាតសិនណាចាចាដោយដាក់អំបិលពាក់កណ្ដាលស្លាបព្រាបាយជាមួយនឹងទឹកសម្រាប់លាងបង្កងណាបន្ទាប់ពីដាក់អំបិលហើយទើបនាងខ្ញុំដាក់បង្កងចូលលាងបងប្អូនចាយើងធ្វើបែបនេះដើម្បីឲ្យបង្កងរបស់យើងនឹងលាងបានកាន់តែស្អាតល្អចាបន្ទាប់ពីលាងជាមួយនឹងទឹកអំបិលហើយបងប្អូនគឺយើងលាងបង្កងរបស់យើងនេះមួយទឹកទៅពីរទឹកទៀតណាដើម្បីឲ្យបង្កងរបស់យើងនឹងស្អាតចា
ចាបន្ទាប់ពីលាងហើយគឺនាងខ្ញុំយកបង្កងនេះមកកាត់ឲ្យស្អាតណាបង្កងមានផ្ទុកនៅប្រូតេអ៊ីនអ៊ីយ៉ូតស្ពាន់ធម៌វីតាមីន B12 អាស៊ីដខ្លាញ់អូមេហ្គា3កាល់ស្យូមនិងផូស្វ័រចាបង្កងជារបបអាហារដែលផ្ដល់នូវគុណប្រយោជន៍ច្រើនមិនចាញ់ពពួកអាហារផ្សេងដូចជាត្រីសាម៉ុននិងធូណាឡើយចាម្យ៉ាងវិញទៀតបង្កងជាប្រភេទអាហារដែលមាននៅកម្រិតកូឡេស្តេរ៉ុលទាបចាដែលយើងអាចញ៉ាំបានជារៀងរាល់ថ្ងៃដោយមិនខ្លាចប៉ះពាល់ដល់សុខភាពនោះទេចាយោងតាមការសិក្សាថ្មីបានបង្ហាញថាបង្កងក៏មានប្រសិទ្ធភាពសម្រាប់អ្នកដែលប្រឈមនឹងជំងឺមហារីកជាច្រើនប្រភេទណាព្រោះប្រភេទអាស៊ីដខ្លាញ់អូមេហ្គា3ដែលនៅក្នុងបង្កងមានផ្ទុកនៅ EPA, DHA និងសេលេនីមចាអាចមាននូវឥទ្ធិពលការពារប្រឆាំងនឹងជំងឺមហារីកជាច្រើនប្រភេទណាបងប្អូនចារួមទាំងមហារីកសូដន់ពោះវៀនធំក្រពេញប្រូស្តាតសួតក្រពះថ្លើមនិងមហារីកអូវែទៀតផងចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមរៀបចំដុតបង្កងហើយណាបងប្អូនចាព្រោះគ្រឿងផ្សំរបស់យើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងនាងខ្ញុំដាក់នៅគល់សក្រីចាបន្ទាប់មកគឺយើងមាននៅដូចជារំដេងជាមួយនឹងស្លឹកក្រូចសើចអីហ្នឹងណាបងប្អូនដែលយើងបានត្រៀមហើយគឺយើងដាក់ចូលឆ្នាំងទាំងអស់មកដាក់គ្រឿងផ្សំរួចហើយយើងខ្ញុំចាប់ផ្ដើមរៀបបង្កងចូលមកណាបងប្អូនសម្រាប់បង្កងនាងខ្ញុំនេះគឺ1គីឡូនេះគឺល្មមតែម្ដងសម្រាប់ឆ្នាំងណាចារៀបបង្កងរួចហើយគឺបន្ថែមម្ទេសហឹរបន្តិចមកចាបន្ទាប់មកគឺបន្ថែមជាមួយនឹងទឹកដូងក្រអូបណាចាប្រសិនបើបងប្អូនធ្លាប់ដុតបង្កងជាមួយនឹងទឹកដូងយើងធម្មតាបងប្អូនអាចសាកល្បងដុតជាមួយនឹងទឹកដូងក្រអូបបានណានាងខ្ញុំហ៊ានធានាថាសាច់បង្កងគឺមានក្លិនឈ្ងុយឆ្ងាញ់ខ្លាំងមែនតើណាចាបន្ទាប់មកនាងខ្ញុំបន្ថែមអំបិលចុងស្លាបព្រាបាយចាជាមួយនឹងអំបិលខ្នុរគឺពាក់កណ្ដាលស្លាបព្រាបាយបងប្អូនហើយសម្រាប់ស្ករសវិញគឺនាងខ្ញុំដាក់1ស្លាបព្រាបាយហើយចុងក្រោយគឺនាងខ្ញុំមានជាមួយនឹងប្រេងខ្យង1ស្លាបព្រាបាយដូចគ្នាណាចារួចហើយគឺបិទគម្របបើកភ្លើងចង្ក្រានចាប់ផ្ដើមដុតបង្កងណាបងប្អូននាងខ្ញុំដុតប្រហែលជា8នាទីទេចាបងប្អូនគឺសាច់បង្កងរបស់យើងគឺឆ្អិនល្មមឆ្ងាញ់តែម្ដងណាចាសម្រាប់មុខម្ហូបមួយនេះបងប្អូនគឺធ្វើការចម្អិនលឿនមែនតែនចាឥឡូវនាងខ្ញុំបិទភ្លើងក្រឹបឆ្អិនស្រេចតែម្ដងណាចាឥឡូវបង្កងដុតទឹកដូងក្រអូបរបស់នាងខ្ញុំឆ្អិនហើយចាអញ្ជើញមកញ៉ាំជាមួយនាងខ្ញុំទាំងអស់គ្នាណាសម្រាប់បង្កងគឺមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់ប្លែកចាបងប្អូនជាពិសេសគឺចម្អិនភ្លាមបានញ៉ាំផ្លែតចារហ័សទាន់ចិត្តតែម្ដងណាចាប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាពិសេសនៅពេលដែលយើងញ៉ាំជាមួយនឹងទឹកជ្រលក់បែបនេះបងប្អូនអូយគឺរឹតតែឆ្ងាញ់ពិសេសតែម្ដងណាចាមើលបង្កងរបស់នាងខ្ញុំដុតនេះណាគួរឲ្យចង់ញ៉ាំទេបងប្អូនចាកុំភ្លេចចម្អិនញ៉ាំទាំងអស់គ្នាណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ